ជាអ្នករ៉េបជាខ្លាចជានាមមានចង់បានធ្វើយ៉ាងណាខំរៀននេះមិនមែនសុបិនណាកុំមានទៅរៀនដូចតែភ្លើងក្តៅកុំមានអត់ទៅគៀនតាំងពីតូចដល់ធំខុសគេចូលចិត្តរ៉េបចូលចិត្តភ្លេងសរសេរចូលចិត្តកំណាមហើយសរសេរកុំសំណេរមានមិត្តក៏ប្រភេទបានតែវល់ក៏មកវេចង់ខ្លាចជាអ្នករ៉េបចូលខ្លាចជានាមមានចង់បានធ្វើយ៉ាងណាខំរៀននេះមិនមែនសុបិនណាកុំមានទៅរៀនដូចតែភ្លើងក្តៅកុំមានអត់ទៅគៀន Smoke nicotine but send your neck chong yin Fuck that bitch, oh yin choking Suck my dick, did you bear not clean Got me with damn time, grown, did you swin Hot the lake She went to the pin, did you wet your mucket, did you get your moon yin Look my pendulum, my paw, my paw, that I clap with my paw, but the jet will be in Play just some late, chuck a boy, never won't Okay, so today's me up, Tejun, Monster Sound, and Ocknir ថ្ងៃនេះមុនសសានរបស់យើងមានផលិតផលប្រេមីសឺស៊េរីថ្មីមកដល់ទៀតហើយជាមួយនឹងរូបរាងស្រស់ស្អាតជាមួយនឹងការរចនាម៉ូដកាន់តែប្លែកតែម្ដងជាមួយនឹងប្រេមីសឺនេះគឺជាប្រភេទប្រេមីសឺចំនួនចុងក្រោយស៊េរី2026តែម្ដងដែលទើបតែមានវត្តមាននៅប្រជារាជកម្ពុជារបស់យើងកាលពីម្សិលមិញទេជាមួយនឹងកម្រិតអេកូរបស់វាគឺ 16 DSP ជាមួយនឹងប្រភេទអំភ្លីបុកគ្រប់សេរីជាមួយនឹងប្រភេទបាសដែលមានអំភ្លីជាប់ដែលភាសាបច្ចេកទេសគេហៅថា active speaker គឺបងប្អូនអាចភ្ជាប់ជាមួយនឹងប្រេមីសឺនេះដើម្បីអីទី 1 ដើម្បីឲ្យចំនួនអុកសាច់ភ្លេងឲ្យកម្លាំងសាច់ភ្លេងរបស់យើងកើនឡើងបានពី 30-40% បន្ថែមទៅលើអ្វីដែលយើងមានអាចធ្វើឲ្យសំឡេងរបស់យើងមាន echo រលាស់ល្អអាចធ្វើឲ្យយើងបាញ់ប្លូធូសចូលទៅក្នុងប្រព័ន្ធ sound system របស់យើងបាន អ្វីដែលពិសេស premiser ប្រភេទនេះគឺវាមានរុនរិចគឺមានន័យថាវាផ្ដល់ភាពងាយស្រួលយើងនៅពេលដែលយើងចង់ live Facebook ដែលបងប្អូនចង់យក សំឡេងផ្ទាល់ចេញពី premiser នេះចូលទៅក្នុងការ live stream របស់យើងតាមរយៈ Facebook ក៏មានភាពងាយស្រួលដែរបងប្អូន មានសង្កេតមើលថាតើការ live របស់ខ្ញុំតើសំឡេងរបស់ខ្ញុំច្បាស់ល្អដែរឬទេ នេះហើយគឺជាលក្ខណៈពិសេសមួយសម្រាប់ឧបករណ៍ដូចជា premiser ឬក៏ mixer ដែលមានអំភ្លីដែលមានរុនរិចនេះ OEC នេះ គឺវាផ្ដល់ភាពងាយស្រួលឲ្យយើងនៅពេលដែលយើងចង់ថតយកសំឡេងហ្នឹងទៅម៉ាស៊ីនរីកອດឬក៏បងប្អូនចង់យកសំឡេងឬក៏ទាំងសាច់ភ្លេងនៅពេលដែលបងប្អូនចង់ live Facebook ផ្ទាល់គឺបងប្អូនអាចយកបានដោយដោយដេរិចតែម្ដងអញ្ចឹងបងប្អូនសង្កេតមើលហើយស្ដាប់មើលថាតើសំឡេងរបស់ខ្ញុំច្បាស់ល្អដែរឬទេមួយវិញទៀតលក្ខណៈនៃហ៊ុនរិច output វាខុសពី main output បងៗភាគច្រើនដែលគាត់ចង់យកសំឡេងចេញពី premiser យកទៅការ live stream របស់គាត់ឬក៏ទៅម៉ាស៊ីនថតរបស់គាត់ កាលណាវាអត់មានពាក្យ OEC មានតែ main output អញ្ចឹងបងប្អូនយកចេញពីហ្នឹងក៏បានប៉ុន្តែនៅពេលដែលបងប្អូនបើក master ខ្លាំងឬក៏ main នេះខ្លាំង វាធ្វើឲ្យសំឡេងរបស់យើងរ៉ែបែកតែម្ដង ប៉ុន្តែដែលឡាយសម្រាប់ដែលយើងយកសំឡេងចេញពីប្រភេទ mixer ដែលមានរហូត OEC នេះគឺនៅពេលដែលបងប្អូនរហូត main ខ្លាំងឬក៏ channel LR ឡើងខ្លាំងក៏សំឡេងរបស់វានៅតែថេរដែរ អត់រ៉ែអត់កង់អត់បែក ហ្នឹងគឺជាលក្ខណៈពិសេស សម្រាប់ premiser ប្រភេទនេះ មួយវិញទៀត សម្រាប់ premiser នេះគឺវាបានផ្លាស់ប្ដូររូបរាងទាំងស្រុង បើយើងនិយាយពីចំនួនបងៗរបស់វាគឺ DNA របស់វា ត្រូវបានផ្លាស់ប្ដូរ 360 ដឺក្រេតែម្ដង មានន័យថាវាមាន ផ្ទាំង panel មួយ ហើយ highlight ជាមួយនឹង plastic ពណ៌ក្រហម មួយ អញ្ចឹងបានន័យថា DNA សេរីថ្មីរបស់ Monster Sound បានផ្លាស់ប្ដូរទាំងស្រុងតែម្ដង គឺសម្រាប់ RX សេរីនេះ យើងមាន 7 channel ជាមួយនឹង 6 channel សម្រាប់នៅខាងស្ដាំដៃបងប្អូនគឺ 6 channel នេះគឺតម្លៃរបស់វាគឺ $85 ជាមួយនឹងនៅខាងឆ្វេងដៃគឺ 7 channel នេះគឺតម្លៃរបស់វាគឺ $95 ជាមួយនឹងផលិតផល Monster Sound គឺបងប្អូននឹងទទួលបានបានធានាមួយពីក្រុមហ៊ុនហើយលក្ខណៈពិសេសនៃ DNA ថ្មីរបស់ premiser របស់ Monster Sound គឺមាន import label ជាអក្សរថៃតែម្ដង import label ជាអក្សរថៃនេះមានន័យថាគុណភាព ទទួលស្គាល់នឹងអាចចរាចរនឹងលក់នៅទីផ្សារប្រទេសថៃបាន import label នេះគឺសំខាន់បំផុតគឺទទួលស្គាល់ស្តង់ដារទទួលស្គាល់គុណភាពតែម្ដង អញ្ចឹងរាល់ផលិតផល Monster Sound ចំនួនថ្មីគឺត្រូវតែមាន import label ជាអក្សរថៃទាំងអស់ណាសូមបញ្ជាក់ទាំង RX series ទាំង មាន មួយ model ទៀតបន្ទាប់ពីឃ្លីបហ្នឹងយើងនឹងបង្ហាញ model series ថ្មីមួយទៀតដែលវាបានផ្លាស់ប្ដូរ DNA ទាំងថ្មីទាំងស្រុងតែម្ដងពី series ហ្នឹង អញ្ចឹងសម្រាប់បងប្អូនដែលចង់បាន premiser ខ្នាតតូច ផលិតផលថៃ មានបានធានារយៈពេល 1 ឆ្នាំ ហើយតម្លៃសមរម្យ បងប្អូនអាចជ្រើសយកប្រភេទ premiser Monster Sound RX series នេះបាន ជាមួយនឹងតម្លៃរបស់វា 7 channel តម្លៃ $95 ជាមួយនឹង 6 channel តម្លៃរបស់វាគឺ $85 នេះគឺកម្រិត echo 16 DSP របស់វា
1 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 1
ានល្អអញ្ចឹងបងប្អូនអាចជ្រើសរើសយកលេខ9នេះបាទនេះគឺកម្រិតអេកូ1 2ហើយបើសិនជាការណាបងប្អូនចង់ឲ្យសំឡេងអេកូបងប្អូនវែងជាងនឹងជ្រៀងធូរជាងនឹងបងប្អូននេះកន្លែង FX level ហើយជាមួយនឹង parameter បងប្អូនមូលមកខាងស្ដាំមកអញ្ចឹងភាពរលាស់នៃសំឡេងបងប្អូនកាន់តែវែងល្អ1 1 1 1 2តើឥឡូវយើងចង់ដឹងយើងធ្វើតេសបន្តិចមើលជ្រៀងមើលថាតើវាមិនដែរអញ្ចឹងសម្រាប់បងបងដែលចង់បាន premiser មិនសសោនសេរីថ្មីនេះគឺអាចរត់ទីបានហើយពីព្រោះវាពេលបងជ្រៀងហើយស្ដាប់មើលផងតើសលេងកោចូលអត់ណាអញ្ចឹងបងប្អូនអាចជ្រើសរើសយកប្រភេទ premiser សេរីថ្មីមកមិនសសោននេះបានពីព្រោះវាជាកូនបើគេហើយវាបានផ្លាស់ប្ដូរ DNA ទាំងស្រុងតែម្ដងបើប្រៀបធៀបជាមួយនឹងរៀមច្បងរបស់វាគឺវាខុសដាច់តែម្ដងទាំងរូបរាងតោះឥឡូវយើងសាកមកបត់ចង់ដងមើលថាតើអេកូ 16 DSP ប៉ុណ្ណឹងតើជាងបានអត់ហើយនេះគឺពេលដែលយើងបាញ់ Bluetooth ទៅគឺបងប្អូនអាចសេរីសាច់ភ្លេងនៅលើ Channel MP3 នេះបានហើយនៅលើ Graphic នេះបានទៀតអញ្ចឹងវាមាន2កិលៈដែលយើងអាចសេរីសាច់ភ្លេងបានOn chân ta.
1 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 1
ហើយមានមុខងារមួយគឺមានរុនមួយសម្រាប់ឲ្យយើងយកចេញទៅពី premiser ហ្នឹងយកទៅកាឡៃផ្ទាល់របស់យើងតាមរយៈទូរស័ព្ទក្នុងតាមរយៈទូរស័ព្ទដៃរបស់យើងឬក៏កាមេរ៉ាក្នុងរបស់យើងបានអញ្ចឹងវាធ្វើឲ្យកាឡៃរបស់យើងច្បាស់ល្អទោះបីជាបងប្អូនហ៊ុនមែនឲ្យផុតនេះឡើងខ្ពស់ប៉ុណ្ណាក៏ដោយក៏សម្លេងដែលចេញពី premiser ចូលទៅកាមេរ៉ារបស់យើងឬក៏ទូរស័ព្ទរបស់យើងនៅតែ stable ដែរព្រោះនៅតែថេវានៅអត់ដែរអត់បែកទេហ្នឹងគឺជាលក្ខណៈពិសេសរបស់ premiser អូអិចស៊េរីនេះទី2សម្រាប់ផលិតផល Monster Sound ប្រភេទនេះគឺវាផ្ដោតទៅលើបងប្អូនដែលគាត់មិនចូលចិត្ត technical ច្រើនក្លែងក្លុកក្លាក់ច្រើននៅក្នុងការបើកអេកូនៅក្នុងការសរេបើសិនជាយើងប្រើពពក 99 DSP វាត្រូវយើងដឹងតុងវាមាន reverb វាមាន delay វាមាន acoustic វាមាន reverb លាយជាមួយអេកូអញ្ចឹងវារៀងសំញ៉ាំតិចហើយបើសិនជាបងប្អូនភាគច្រើនដែលគាត់ចូលចិត្តតម្លៃសំរម្យហើយអត់សំញ៉ាំច្រើនយើងដាក់តែលេខ9គឺចប់គឺអត់មានត្រូវជឿឬចិត្តលេខផ្សេងច្រឡោះដូចថាមាន acoustic មាន reverb លាយអេកូគឺមិនបាច់ទេយើងដាក់តែលេខ9គឺព្រោះតែម្ដងហើយនេះគឺកម្រិតអេកូវាone one two ចាំបើសិនជាការណាយើងចង់ឲ្យអេកូយើងឥឡូវវិញយើងគ្រាន់តែមួយ effect នេះក៏ចប់គឺរួចហើយគឺអត់មានត្រូវធ្វើទាំងអស់អញ្ចឹងយើងមើលពណ៌តខូចនេះគឺដូចគ្នាអញ្ចឹងអានេះគឺ channel ដែលយើងដាក់ microphone ហើយអានេះគឺ master 2នេះអញ្ចឹងបើសិនជាយើងមិនចង់ឈឺក្បាលច្រើនយើងដាក់ម៉ោង1តនិចនាឡិកាថ្ងៃត្រង់របស់យើងទាំងអស់តែម្ដងឲ្យតែពណ៌តខូចដាក់ម៉ោង1តនិចនាឡិកាអញ្ចឹងយើងដាក់មកគឺអេកូព្រោះហើយ1 1 2 1 1 2អញ្ចឹងខ្ញុំសូមជម្រាបតម្លៃម្ដងទៀតសម្រាប់ Premiser Monster Sound សេរីចុងក្រោយគេកូនបើគេនេះគឺ7 8 channel អានេះ8 channel 8 channel នេះគឺតម្លៃរបស់វាគឺ$95ជាមួយនឹង6 channel តម្លៃរបស់វាគឺ$85វាគឺជា Premiser ចំនួនចុងក្រោយរបស់ Monster Sound ហើយសម្រាប់បងបងដែលគាត់មានប្រភេទបាសមាន ampli ជាប់ដូចជាប្រភេទអាតូម៉ាទីនអ៊ីអុន1អ៊ីអុន1 Pro Party 100 300 1000ហ្នឹងគឺគាត់អាចប្រើបានហើយបើសិនជាយើងមាន ampli box ក៏យើងប្រើបានពីព្រោះបងបងខ្លះដែលគាត់ចាក់ធំបាសតាមភូមិទំនោរនៅក្នុងការប្រើប្រាស់របស់គាត់គាត់អត់ចូលចិត្តប្រើលក្ខណៈធំធំទៀតវាពិបាកនៅក្នុងការដឹកបញ្ជូនវាពិបាកនៅក្នុងការចល័តវាពិបាកនៅក្នុងការលើកដាក់អញ្ចឹងហើយទំនោរនៅក្នុងការលេងបាសតាមភូមិមិនមែនជាលក្ខណៈអកដង់ទេគាត់ចូលចិត្តប្រើ premiser ប្រភេទហ្នឹងពួកយើងអាចសេរីលោកមីថាយបានទាំងសាច់ភ្លេងទាំងនៅលើ graphic ហើយយើងប្រើ spray ហាយទៅគឺ amplify សំនឹងសងទៅគឺជាការស្រាច់ហើយសំឡេងចេញមកនៅតែដដែលបើសិនជាយើងលេងបាសតាមភូមិគឺមានន័យថាមិនមែនបានន័យថាតើលេង premiser ធំធំចំណែធំបានវាព្រោះអត់ទេកុំយល់ច្រឡំអញ្ចឹងបងបងភាគច្រើនគាត់មានទំនោររបបរបស់គាត់ដូរទៅតាមសម័យកាលមានន័យថាការណាដែលគាត់លេងបាសតាមភូមិគឺគាត់បដូរពីការប្រើប្រាស់ mixer ដែលលក្ខណៈធំធំហើយ channel ច្រើនមកលក្ខណៈទូចេះវិញតម្លៃទូថ្លៃបានផលិតផលថៃងាយស្រួលទុកដាក់ងាយស្រួលចល័តហើយសម្លាំងបុកបាសនៃសាច់ភ្លេងនៅពេលដែលយើងចាក់រំនោះគឺនៅដដែលគឺអត់មានការកាត់បន្ថយទេអញ្ចឹងហើយដែលធ្វើឲ្យបងបងពីច្រើនទំនោរនៅក្នុងការប្រើប្រាស់របស់គាត់ក៏ដូរមករបៀបអញ្ចឹងវិញហើយម្យ៉ាងវានេះទៀតវាសំចៃថាវិការរបស់យើងទៀតអញ្ចឹងណាអពិនិមនុទីណាបងត្រូវការជុំបងអូនណាចាំអធិប្បាយរឿងរ៉ាវខ្លាំងខ្លាំងរឿងស្នេហ៍ចាំឲ្យអូនជួយចាំអ្នកណាថាបងត្រូវរើគេរឹងមានជាតាមគេប្រាំហើយផាបងអូនមិនព្រមស្ដាប់ដឹកប្រញាប់ជាចាំលឹមលែអោសុំសាបងអើយបងបាននេះធ្វើឲ្យបងចង់បានទីសុំរបស់យើងមិនធ្វើ
1 2 1 2 check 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 check1 សមត្ថភាពល្អជាងមុនសម្លេងជះឆ្ងាយជាងមុនមួយវិញទៀតបើសិនជាបងបងខ្លះគាត់ប្រើតាមរយៈហ៊ុនកាស់របស់យើងសូនចុច35mm ដែលគេហៅថា earphone jack គឺយើងបំលែងចេញពី earphone jack ហ្នឹងមកដោយ6លីពីយើងអាចដាក់ចូលតាមឆានែលរបស់microphone របស់យើងអញ្ចឹងបងបងអាចសេរីសាច់ភ្លេងហ្នឹងនៅលើ2ឆានែលដែលបងប្អូនបញ្ចូលសាច់ភ្លេងហ្នឹងបានទៀតមុខងារច្រើនតម្លៃសមរម្យជាមួយនឹងការ ដែលបានផ្លាស់ប្ដូរDNA 365 ដុល្លារ 8 ឆ្នាំដំណ័យរបស់វា 85 ដុល្លារ 8 ឆ្នាំដំណ័យរបស់វាគឺ 95 ដុល្លារបងប្អូនកំងភ្លាមបានភ្លាមតែម្ដងរាល់ផលិតផលមុនសសោននៅពេលដែលបងប្អូនទិញសម្រាប់សេរី 2021ទាំងអស់ត្រូវតែមាន importable ជាអសតថៃបញ្ជាក់ពីការទទួលស្គាល់ស្តង់ដារគុណភាពដែលអាចចរាចរបាននៅទីផ្សារប្រទេសថៃ chúng bóng đôi chỉ bóng bốn bàn đằng ấy rồi là tập hợp bóng thái cứ sệt tại là tập hợp quân đội phía cuối này mà đòn tiếng ca para tiếng ở dụ ca là không ca para cứ bán chủ vài complete một số sáu ở Israel bớt dần chỉ bóng bốn trong bàn phải premier bóng thái đại đầm lái xăm rúm đại miến ruột riêng tham mây sờ lang tại mà phục vụ nơi nơi tiếp xã Brazil chạy Campuchia bao dương sầm mẹ premier đại miến ruột riêng highlight qua cả hôm bài đi ជាមួយនឹងមុខងារដែលយើងអាចយកទៅការไลฟ์สตรีมរបស់យើងផ្ទាល់បានជាមួយនឹងកម្រិតអេកូ 16 dB ដែលយើងអាចសេរីវីលីមនៅលើនេះបានស្រដៀងនឹង សែលសួរយកតាមខ្លួនសួរទុកដាក់មិនសាំញ៉ាំមិនសំពីសំពងព្រោះហើយដាក់គូឡានក៏បានព្រោះហើយដាក់សាក់ដោក៏បានអូអេសេរីនេះគឺសាក់សំជាងគេសម្រាប់ពួកគាត់1 2 3 ហើយនៅពេលដែលខ្ញុមឡាយអីក៏ដោយបើសិនជាក្នុងករណីដែលប្រភេទមីកសឺមានអំភ្លីក៏ដោយឬក៏ប្រភេទប្រេមីកសឺក៏ដោយបើសិនជាក្នុងករណីដែលវាមានហ៊ុន OEC ហើយនៅពេលដែលខ្ញុំឡាយអីក៏ដោយបើសិនជាក្នុងករណីដែលវាមានហ៊ុន Hey echo bài này tôi bây giờ dương chiếm bắt đây echo bài này tôi bây giờ dương chiếm bắt đây tăng có bóng bóng chiếm ở sơ prang bài 1 1 2 lấy chiếm bắt tăng ai mới ស្រដីតំបងរឿងខងចិត្ត
ស្រីអូនខឹងប្រយោយវៃបាត់ងងត្រឹមតែបើចិត្តអូននៅឆ្ងាយពួកក្តីរំផាំងលែងត្រីប្រគំប្រឡំប្រលឹងដាំជ្រៃឈរប្រមត់ស្ទឹងសូមជួយបញ្ជាក់ចិត្តដែរអេកូបែបនេះគឺជាប្រភេទអេកូមួយដែលវាជួយសលេងរបស់យើងបានច្រើនបើទោះជាក្នុងមេឡូឌីរបស់សាច់ភ្លេងឬក៏បទហ្នឹងបងប្អូនត្រូវតាំងប៉ុណ្ណាក៏ដោយអេកូដែលខ្ពស់គឺមានន័យថាយើងប្រើកម្លាំងធម្មតាដូចជាយើងនិយាយក៏បងប្អូនអាចច្រៀងបានយ៉ាងពិរោះដោយសារកម្រិតអេកូរបស់វាហ្នឹងតែម្ដងអញ្ចឹងហើយនេះគឺជាចំណេះដឹងមួយមានន័យថានៅពេលដែលបងប្អូនចង់ទិញប្រភេទ mixer ឬក៏ប្រភេទ ampli ដែលមានអេកូដើម្បីយកទៅច្រៀងឲ្យបានពិរោះបងប្អូនត្រូវតែចេះស្ដាប់ថាតើអេកូរបស់វាវែងល្អអត់រលាស់ល្អអត់កត្តាហ្នឹងហើយដែលធ្វើឲ្យសំឡេងរបស់យើងធូរយើងអត់ប្រឹងកម្លាំងចេញពីបំពង់ករបស់យើងច្រើនក៏យើងអាចច្រៀងបានយ៉ាងពិរោះហើយយើងអាចច្រៀងច្រើនបាត់ទៀតអញ្ចឹងហើយសង្ឃឹមថាបងបងដែលគាត់កំពុងតែស្វែងរកប្រភេទ Premiser Mac Monster Sound ដែលជាប្រភេទ Premiser ចំនួនចុងក្រោយហើយតម្លៃរបស់វាក៏សមរម្យដែរ $85និង $95ទេសម្រាប់6 Channel និង8 Channel គឺអាចជ្រើសរើសយកប្រភេទ Premiser Monster Sound អូ X-Ray នេះបានអញ្ចឹងយើងសូមបញ្ចប់ការ live និងការបង្ហាញពី Premiser ចំនួនចុងក្រោយរបស់ Monster Sound ត្រឹមតែប៉ុណ្ណឹងហើយសង្ឃឹមថាយើងនឹងជួបគ្នាជាមួយនឹងផលិតផលថ្មីៗទៀតរបស់ Monster Sound